បាទសួស្តីបងប្អូនបងប្អូនសូមស្វាគមន៍មកកាន់វីដេអូរបស់កុំភៈឡាប៉ែនីមលបាទថ្ងៃនេះមានវីដេអូមួយចែករំលែកបងប្អូនបងប្អូនទីរាយតែអីគេបងប្អូនបងប្អូនចំណេះដឹងអីគេណូអត់មានចំណេះដឹងអីទេគឺតាក់ទងជាមួយនឹងម៉ាស៊ីនវាយកំប្លោកស្មៅត្រកួនបន្លែផ្សេងផ្សេងបាទគឺផ្ញើគុកជូនកូនសិស្សនៅក្នុងនៅភ្នំពេញដែលគាត់នៅវិហារសួរគាត់មកយកនៅភ្នំពេញមានការសេវាផ្ញើគ្រប់ខាត់ក្រុងទាំងអស់គឺតាក់ទងជាមួយនឹងម៉ាស៊ីនវាយចំណីវាយបន្លែវាយអីហ្នឹងពូតគឺមានមកចប់តែម្ដងបាទអញ្ចឹងគឺបងប្អូនអរគ្នាអាចបានហើយគឺងាយយើងអាចទៅតម្លើងបាននៅខ្លួនឯងនេះយើងដោះចេញមកអញ្ចឹងមកគឺអញ្ចឹងហើយគឺមានខ្ចៅមូលរឹតទៅគឺតែ5នាទីគឺយើងអាចស្រាច់ហើយយើងដោតជាមួយនឹងភ្លើងវាយយកទៅលាយជាមួយនឹងចំណីរបស់យើងបាននេះអញ្ចឹងគឺយើងតកួនឬកំប្លោយយើងយកមកវាយលើកទី1វាបានប៉ុណ្ណេះតែលើកទី2យើងវាយទៅនេះគឺល្មមឲ្យមន់ទីរបស់យើងស៊ីតែម្ដងវាជាចំណីសត្វមួយដ៏ល្អប្រសើរសម្រាប់ជួយទៅដល់អ្នកចិញ្ចឹមសត្វដែលមានភាពមមាញឹករវល់នឹងកិច្ចការច្រើនបាទហ្នឹងគឺតាក់ទងជាមួយនឹងហើយមានបងប្អូនអ្នកគ្នាធ្វើការអ្វីដែលផ្សេងទៀតដូចជាទូភ្ញាស់គ្រប់ខ្នាតគ្រប់កម្រិតទាំងអស់តែម្ដងទាំងពី24ពងរហូតដល់10000ជើងពងបាទអញ្ចឹងគឺអាចប្របានតាក់ទងជាមួយនឹងក្រុមហ៊ុនកុំភៈឡាបេនីមលគឺមានបំពេញគ្រប់តម្រូវការរបស់បងប្អូនអ្នកគ្នាទាំងសេវាប្រឹក្សាយោបល់សេវាព្យាបាលសត្វក៏ដូចជាសម្ភារៈសត្វនិងសម្ភារៈកសិកម្មមួយចំនួនដូចជាចំណីសត្វធុងបាញ់ថ្នាំវ៉ាក់សាំងឬថ្នាំបូវកសិកម្មផ្សេងៗគឺបងប្អូនអ្នកគ្នាអាចទិញបានតាមលេខទូរស័ព្ទដែលខ្ញុំដាក់នៅលើប្រព័ន្ធកុំព្យូទ័រវីដេអូនឹងស្រាប់តែម្ដងបាទអញ្ចឹងគឺបងប្អូនអ្នកគ្នាអាចរកទិញបាននៅទាំងក្រពើទាំងចំណីទាំងអីទាក់ទងជាមួយនឹងកសិកម្មគឺអាចរកទិញបាននៅជាមួយនឹងក្រុមហ៊ុនកុំភៈឡាបេនីមលបាទបាទនេះជាការចែករំលែករបស់ខ្ញុំបាទហើយអរគុណសម្រាប់ការតាមដានសូមជម្រាបលា